បាទជំរាបសួរពុកម៉ែបងប្អូនដែលនិយមតាមដានបណ្ដាញសង្គម Facebook ក៏ដូចជា YouTube ផងដែរបាទថ្ងៃនេះខ្ញុំសូមណែនាំមុខម្ហូបថ្មីមួយទៀតសម្រាប់បងប្អូនផងដែរបាទថ្ងៃនេះខ្ញុំណែនាំមុខម្ហូបគឺបាទសម្លម្ជូរខ្ទិះបាទម្ជូរខ្ទិះម្នាស់បាទជាមួយសាច់ជ្រូកបាទគាត់ថាវាស្រៀងស្រៀងគ្នានឹងម្ជូរគ្រឿងផងដែរបាទគាត់ថាខុសម្នាស់ខំម្នាស់នឹងមានជីម្បងមានអីចឹងណាបងប្អូនបាទអញ្ចឹងការជ្រាបបាទសូមជូនវីដេអូបងប្អូនដូចតទៅបាទនេះគេហៅថាសឡមជូរខ្ទិះបាទសឡមជូរខ្ទិះម្នាស់បាទមជូរខ្ទិះម្នាស់ជាមួយសាច់ជ្រូកបាទគ្រឿងសំមានដូចជាអញ្ចឹងសូមបងប្អូនតាមបាទផ្សិតម្ជុលនឹងកាត់យកអាគូតវាចេញបងប្អូនបាទនឹងទុកតែក្បាលលើទេបន្តមកទៀតខ្ញុំប្រើម្នាស់បាទខ្ញុំប្រើម្នាស់មកចំហៀងបងប្អូនបាទម្នាស់ហើយនឹងម្ទេសបន្តមកខ្ញុំហាន់គល់ស្ក្រៃបងប្អូនមកហាន់គល់ស្ក្រៃតបមកម្ដែងបងប្អូនមកហើយនៅស្លឹកក្រូចសើចបងប្អូនមកអូខេឥឡូវនេះខ្ញុំចាប់ដើមក្លុកមកមានខ្ទឹមខ្ទឹមក្រហមខ្ទឹមសបាទខ្ញុំនឹងក្លុកវាអូខេឥឡូវហើយហើយបងប្អូនបាទខ្ញុំក្លុកហើយហើយតមកទៀតយើងត្រូវធ្វើបាទយើងដាក់គ្រឿងបុកបងប្អូនបាទអាល្មៀតយើងបងប្អូនល្មៀតគេហៅថាល្មៀតល្មៀតយើងកិនវាក្រចាមវាទៅតមកមានម្ទេសផ្លោកម្ទេសផ្លោកក្រៀមបងប្អូនបាទម្ទេសផ្លោកក្រៀមបាទហើយនឹងមានប្រហុកបាទប្រហុកយើងច្រាមប្រហុកដែរយើងដាក់ប្រហុកហើយនឹងសាច់ជ្រូកផ្លៅបងប្អូនបាទសាច់ជ្រូកបាទសាច់ជ្រូកជាតិតែម្ដងបាទយើងហាន់វារៀងខ្ជុបខ្ជុបរៀងចឹងថាយើងដុំដុំដូចសាច់អង្លាក់សាច់គោដែរបងប្អូនបាទតោះយើងកាច់ភ្លើងបើកភ្លើងហើយយើងដាក់ខ្ទិះដូងដើម្បីយើងក្លុកជាមួយជាមួយម្ទេសផ្លោកបងប្អូនបាទម្ទេសផ្លោកក្រៀមដែលយើងហាន់ហើយហ្នឹងណាអូខេម្ទេសផ្លោកនេះបាទម្ទេសផ្លោកក្រៀមបន្តមកទៀតយើងនឹងដាក់យើងដាក់គ្រឿងបុកយើងបងប្អូនបាទគ្រឿងបុកគ្រឿងដែលយើងកិនហើយហ្នឹងកិនហើយមុនហ្នឹងមិញយើងលេងវារៀងក្រៀមទៅតោះមកយើងដាក់ប្រហុកបាទយើងដាក់ប្រហុកប្រហុកដែលយើងបានច្រាមហ្នឹងប្រហុកខ្មែរយើងបងប្អូនអូខេឥឡូវនេះយើងដាក់សាច់ជ្រូកចូលបាទសាច់ជ្រូកចូលបន្ទាប់យើងលេងហើយលេងរៀងស្ងួតហើយយើងទៅទៀតយើងថែមទឹកហើយបងប្អូនបាទថែមទឹកលើហើយយើងលេងវាសិនបងប្អូនលេងវាសិនលេងវារៀងចិត្តស្អិនសិនណា
យើងថែមទឹកត្រីបាទហើយនឹងប្រើស្ករត្នោតផងដែរបងប្អូនបាទតោះមកយើងថែមទឹកចូលបងប្អូនមកថែមទឹកចូលដើម្បីយើងងាស់វាយកសាច់ឲ្យឆ្អិនទៅទៀតយើងនឹងដាក់បន្លែចូលបាទតែអត់ទាន់ដាក់ទេឲ្យវាពុះសិនអូខេឥឡូវនេះវាពុះហើយឥឡូវខ្ញុំដាក់ផ្សិតហើយនឹងនេះនឹងម្នាស់បងប្អូនមកជាទូទៅនិយាយជាអង់គ្លេសតែខ្ញុំសម្រាយបងប្អូនជាខ្មែរអញ្ចឹងពេលខ្លះវាពិបាកពន្យល់ដែរអញ្ចឹងសូមបងប្អូនខន្តីអភ័យទោសផងដែរបាទអូខេយើងដាក់ទឹកអំពិលទុំចូលបាទអំពិលទុំបាទដើម្បីវាជូរបាទវាជូរហើយយើងប្រើខ្ទិះដូងបងប្អូនមកខ្ទិះដូងដើម្បីវាឈ្ងុយវាខុសវាស្តៀងស្តៀងគ្នាវាខុសនេះតិចតួចបាទនេះគេហៅថាម្ជូរខ្ទិះម្នាស់ជាមួយសាច់ជ្រូកគាត់ថាខុសម្ជូរគ្រឿងបន្តិចតួចទេខុសថារឿងបន្លែម្នាស់អីទេហើយនឹងខុសនឹងជីម្បងបងប្អូនមកឥឡូវយើងដាក់ជីម្បងចូលបាទគេយើងដាក់ម្ទេសដើម្បីឲ្យវាហឹរណាតាមចំណងចំណោចិត្តបងប្អូនទេបាទគេឥឡូវហើយហើយយើងដាក់ចានយ៉ាងមិនដែរបងប្អូនមកម្ជូរខ្ទិះម្នាស់ជាមួយសាច់ជ្រូកបងប្អូនមកអូខេអញ្ចឹងសូមបងប្អូនជួយចុច Subscribe Channel របស់ខ្ញុំផងបាទសូមអរគុណជួបគ្នានៅវីដេអូក្រោយៗទៀតបាទអរគុណ